ជាទីស្គាល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលមកកាន់ឆានែលបាទមូសាទេសភាពជនបទបាទបន្តទៀតបាទហើយថ្ងៃនេះផងដែរខ្ញុំបាននាំយកបាទវីដេអូថ្មីមួយទៀតដែរបាទមកចែកជូនពុកម៉ែបងប្អូនទស្សនាបាទវីដេអូនេះគឺបាទគឺខ្ញុំថតនៅក្នុងប្រាសាទបាទភ្នំធំបាទហើយនេះគឺជាទិដ្ឋភាពបាទផ្នែកខាងក្រោមបាទដែលមានបាទបងប្អូន บ่าเจิงถวนดำนาตะเวงดำมาบ่าดอยมาโตบ่าลานบ่าจิจราบ่ามาดอกเคยปุ้ยๆบ่าด้วยสมอยบ่าให้กําปัวนี่คือខ្ញុំថតប្រហែលបាទ 2 អមដោយផ្លូវភ្លោះ2បាទមកផ្នែកខាងនេះវិញបាទគឺមានវាស្រែបន្តិចដែរបាទហើយក៏មានទេថ្មច្រើនបន្ថែមទៀតបាទនេះគឺជាភ្នំប្រាសាទបាទដែលសាងសង់នៅលើបាទលើភ្នំម្ដងបាទគឺសម្បូរទៅដោយបាទព្រៃឈើពិតជុំវិញដើមឈើបាទពិតជុំវិញជាច្រើនទៀតបាទមើលទៅបាទ ហើយស្រស់ស្រាយមែនទែនបាទនៅខាងលើនេះបាទហើយនេះទិដ្ឋភាពបាទនៅខាងកើតបាទមានបាទស្រែស្រោបាទបងប្អូនយើងធ្វើស្រោច្រើនដែរបាទនៅខាងនេះបាទចំណែកខាងនេះបាទសម្បូរព្រៃឈើបាទនៅបាទហើយភ្នំប្រាសាទនេះគឺបាទមានទីតាំងនៅបាទភូមិភ្នំធំបាទឃុំអូវសាស្រុកអង្គរដៃខេត្តបន្ទាយមានជ័យយើងបាទ ហើយបាទនេះគឺទិដ្ឋភាពដែលខ្ញុំកំពុងបានថតបាទពីនេះបាទព្រោះតានេះគឺកំពូលនៃប្រាសាទបាទខ្ញុំថតបាទមើលមានរចនាបថក្បាច់បាទស្អាតមែនទែនបាទហើយក៏មានដសរពិតជុំវិញវាហៀបាទនិយាយរួមទៅពិតជាស្អាតបាទគឺមានភ្នំហើយក៏មានការសាងសង់ប្រាសាតនៅលើបាទពិតជាស្អាតហើយក៏មានបាទនេះបង្គោលហង 2 បាទ នៅខាងក្រោយបាទគោលហង 2បាទមើលទៅបាទនេះបាទហើយបាទគឺផ្នែកខាងក្រោមក៏មានបាទពុកម៉ែបងប្អូនរបស់យើងបាទប្រកបមុខរបរបាទស្រែចម្ការហើយក៏មានដូចជាដាំពេកគក់ដាំសាឡាត់បាទនិងដំណាំបន្លែជាច្រើនទៀតបាទហើយនេះគឺជាផ្លូវបាទឆ្ពោះទៅស្វាយសិរិផលបាទទីតាំងនេះគឺនៅចំភ្នំធំម្ដងបាទផ្សារភ្នំធំបាទបាទក៏មានរោងម៉ាស៊ីនបាទមានកិនថ្មបាទរោងម៉ាស៊ីនស្រូវបាទ ច្រើនបាទហើយក៏មានការធ្វើដំណើបាទទៅវិញទៅមកបន្ថែមទៀតបាទបាទគឺមើលពីលើទៅបាទឃើញម៉ូតូឃើញឡានបាទទុយៗមែនទែនបាទព្រោះកំពស់នេះខ្ញុំប្រហោះប្រហែល 100 ម៉ែត្រដែរបាទបាទទិដ្ឋភាពគឺស្រស់ស្អាតមែនទែនបាទនៅពេលដែលយើងចាប់ដើមប្រហោះមកមើលពីខាងលើទៅបាទបាទហើយ ផ្លូវនេះគឺយើងធ្វើដំណើរចាប់ពីបាទភ្នំតោស្វាយនេះគឺមានប្រហែលជា30 គីឡូដែរបាទគឺឆ្ងាយដែរបាទតាមយើងធ្វើដំណើរទៅដល់បាទស្វាយបាទនិយាយទៅនៅដល់គ្នាមើលទៅផ្នែកខាងឆ្វេងដែរនោះគឺបាទឃើញជាបាទហ្នឹងផ្លូវទៅផ្លើងបាទហើយខ្ញុំបាទមកវិលមកខាងនេះវិញបាទនៅពេលយើងខកបានឆ្ងាយពេលយើងក៏លេខទៅមើលប្រាសាទបាទមើលទៅឃើញទួយបាទ บ่าอันนี้ก็จะภายในทางบ่าอารมณ์สั้นเกี่ยวกันเสาร์บ่าด่าเนี่ยคนนี้มือบ่าเคยตุยมันเต้นเอาไปจับดำเต่าบ่าเคยไปสานมวยนั่นเลยพนมบ่าคือไปจะอ่อนสะอาดประมาณมือเต่ากลัวจับอารมณ์บ่าเปิลตำเนยตำเนยไอ้คือขยมบ่ามาเล่นเราเลยประสานบ่าเปิลมือสั้นสไนบ่าเป็นเลิกมองเคยมีแต่ปีเนี่ยเอาโซเชียลมีนานาจะได้ดิสงับสงัดล้อบ่า บาทให้วิดีโอนี้ปะประสานแบบขยมบาทบอสไลบาทที่บายมันบักบอกบายยำหน่อยนากระสมอยากเชื่อสายไปตัวบาทตัวจมุนบาทจมพัววิดีโอเด็กขยมบาทบอสไลบาทให้กระสมออกก้นดอกปุ่มใบบางปุ่มดอกนี้บาทได้แต่งแต่กำเจ้าหน่อยชาแนลบาทมูซาเตสเพียบบาทจนบอล บาทให้ขยมนำชี้ยี่บาทเอาวิดีโอทำไมทำไมนำใบใจจูนพวกใบบางปุ่มตัวสนาบันแทนเตี้ยบาท
bà sân bà phục mẹ bằng phụ ôn bà bình chật bà xong chui chạy được một tông subscribe bà hãy đã biết gần đăng nó bê đè khi bà bàm bỏ hò nó lơ video thông mây và thêm tiếp bằng phụ ôn ai bà tật tu nó bà video bọc nhóm bà môn kê bà hay gà xong bà quân bà đong tiết bà xong đạp ca tô xong nà bà xong bà quân bà xong chung bà liền bà.